ចាប់ខ្លួនមេខ្លោងជួញដូរគ្រឿងញៀនឆ្លងដែន2នាក់និងថ្នាំញៀនចិត្ត2គីឡូក្រាមប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិកដោយអនុវត្តតាមបទបញ្ជានាយឧត្តមសេនីយ៍សន្តិបណ្ឌិតណេតសាវឿនអគ្គស្នងការនគរបាលជាតិនិងក្រោមការដឹកនាំបញ្ជាផ្ទាល់ពីលោកឧត្តមសេនីយ៍តូកឹងខុនស្នងការនគរបាលខេត្តស្វាយរៀងដោយមានការសម្របសម្រួលនីតិវិធីពីព្រះរាជអាជ្ញារងអមសាលាដំបងខេត្តស្វាយរៀងកាលពីថ្ងៃទី13ខែតុលាឆ្នាំ2021វេលាម៉ោង 19:30 នាទីនៅចំណុចផ្លូវបេតុងស្ថិតនៅសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងកំពុងអត្តការនគរក្រុងបាវិតដឹកនាំដោយលោកវរស្នីតូអែមសវណ្ណរិទ្ធអធិការនគរបាលក្រុងបាវិតសហការជាមួយកម្លាំងជំនាញការិយាល័យប្រឆាំងគ្រឿងញៀនខេត្តបានបើកប្រតិបត្តិការស្រាវជ្រាវបង្ក្រាបករណីជួញដូរដឹកជញ្ជូនគ្រឿងញៀនឆ្លងដែនមួយលើកដោយបានឃាត់ខ្លួនជនសង្ស័យចំនួន2នាក់មួយឈ្មោះលេវ៉ាន់ថអាយុ18ឆ្នាំភេទប្រុសជួនជាតិវៀតណាមមុខរបរជាងឈើរស់នៅភូមិដើមស្លែងសង្កាត់ច្បារអំពៅខណ្ឌច្បារអំពៅរាជធានីភ្នំពេញជាអ្នកដឹកជញ្ជូនគ្រឿងញៀនពីរាជធានីភ្នំពេញឆ្លងដែនទៅកាន់ប្រទេសវៀតណាមពីឈ្មោះវ៉ាន់សុផាអាយុ20ឆ្នាំភេទប្រុសជនជាតិខ្មែរមុខរបរជាងឈើរស់នៅភូមិដើមស្លែងសង្កាត់ច្បារអំពៅខណ្ឌច្បារអំពៅរាជធានីភ្នំពេញជាអ្នកដឹកជញ្ជូនគ្រឿងញៀនពីរាជធានីភ្នំពេញឆ្លងដែនទៅកាន់ប្រទេសវៀតណាមចាប់យកវត្ថុតាងមានថ្នាំញៀនប្រភេទហេរ៉ូអ៊ីនទម្ងន់ 3.502 ក្រាមថ្នាំញៀនប្រភេទមេតាមផេតាមីនទម្ងន់ 2.986 ក្រាមថ្នាំញៀនប្រភេទមេតាមីនទម្ងន់ 1300 ក្រាមសរុបទម្ងន់ 19.488 គីឡូក្រាមអាវុធក្លី K54 ចំនួន1ដើមបង់ចំនួន1គ្រាប់ចំនួន8គ្រាប់ម៉ូតូ1គ្រឿងនិងកាបូបធំសម្រាប់ដាក់គ្រឿងញៀនចំនួន1បច្ចុប្បន្នជួនសង្ស័យរួមជាមួយវត្ថុតាងត្រូវបានកម្លាំងជំនាញបញ្ជូនទៅកាន់សាលាដំបងខេត្តដើម្បីចាត់ការបន្តតាមនីតិវិធីប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក